ជំរាបសួរប្រមាណបងប្អូនគ្នាសម្រាប់វីដេអូថ្ងៃនេះនាងខ្ញុំនឹងបង្ហាញជាវីដេអូអំពីប្រភេទប្រព័ន្ធម៉ាស៊ីនផលិតទឹកពិសាបរិសុទ្ធសម្រាប់វីដេអូដែលនាងខ្ញុំបង្ហាញអំពីប្រភេទប្រព័ន្ធម៉ាស៊ីនផលិតទឹកពិសាបរិសុទ្ធគឺមានពីរខ្នាតទី1គឺខ្នាតចាម៉ាស៊ីនផលិតទឹកពិសាបរិសុទ្ធខ្នាត3000លីត្រក្នុង1ម៉ោងហើយទី2គឺជាប្រភេទម៉ាស៊ីនផលិតទឹកពិសាបរិសុទ្ធខ្នាត1000លីត្រក្នុង1ម៉ោងចាអញ្ចឹងថ្ងៃនេះនាងខ្ញុំមកស្រាយចម្ងល់ជូនពុកម៉ែបងប្អូនដែលតែងតែសួរនាងខ្ញុំថាតើប្រព័ន្ធម៉ាស៊ីនផលិតទឹកពិសាបរិសុទ្ធមិនថាខ្នាតតូចខ្នាតមធ្យមឬមួយក៏ខ្នាតធំចំពោះគុណភាពចារសជាតិទឹកគុណភាពយ៉ាងណាដែរអញ្ចឹងនាងខ្ញុំមកស្រាយចម្ងល់នៅក្នុងវីដេអូនេះតតែម្ដងចាសម្រាប់ម៉ាស៊ីនទឹកសុទ្ធមិនថាជាខ្នាតតូចខ្នាតធំឬមួយក៏ប្រើជាប្រភេទចាប្រព័ន្ធធុងចម្រោះដូចជាធុងស្មាច់ឬមួយក៏ធុងអ៊ីណុកចាសម្រាប់គុណភាពទឹកដែលផលិតចេញពីម៉ាស៊ីនចាខាងក្រុមហ៊ុនយើងខ្ញុំតតែម្ដងគឺធានាជូនថាទឹកដែលផលិតចេញមកគឺមានគុណភាពល្អស្តង់ដារខ្ពស់រសជាតិស្រទន់ឆ្ងាញ់ជាពិសេសប្រព័ន្ធម៉ាស៊ីនគឺយើងរៀបចំជាលក្ខណៈប្រព័ន្ធដំណើរការអូតូតែម្ដងចាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ឬមួយក៏មានគម្រោងចង់បើកអាជីវកម្មផលិតទឹកពិសាបរិសុទ្ធមិនថាខ្នាតតូចឬមួយក៏ខ្នាតធំចាពុកម៉ែបងប្អូនអាចធ្វើការតាក់ទងនិងប្រឹក្សាយោបល់ជាមួយនឹងខាងក្រុមហ៊ុនយើងខ្ញុំបានចាក្រុមហ៊ុនយើងខ្ញុំគឺមានចាដំឡើងប្រព័ន្ធម៉ាស៊ីនគ្រប់ខ្នាតទាំងអស់តាមតម្រូវការចារបស់ពុកម៉ែបងប្អូនផ្ទាល់ចឹងបើសិនជាពុកម៉ែបងប្អូនមានសំណួរនឹងចម្ងល់អាចអញ្ជើញឆាតសាកសួរបានខាងក្រុមហ៊ុនយើងខ្ញុំចាសូមអរគុណសូមជម្រាបលា